ភាពអន្តរជាតិកំពុងទទួលសមពលឆេមពៀនទី1 Round 1បាទទឹកទី1ចូលមកដល់ស្ទាបស្ទងបច្ចេកទេសបាទស្ទាបស្ទងមួយមួយស្អាតស្អាតសិនបាទមិនសិនមិញសារ៉ាដេតស្អាតស្អាតហ្នឹងហើយបាទធ្លាត់ស្នៀតចូលឲ្យខ្លាំងអូថៃគាត់មកជើងចូលផ្នែកធ្វើឲ្យមានសម្ពាធតាំងពីដើមចុងទឹក2ដើមទឹកចុងទឹក1បាទចូលទឹក2រហូតដល់ចាញ់បន្ទុកកឡាកោថៃបែកតែបែកមកឆ្នាំងដៃម្នាក់ណាតែរ៉ាដេតបែកមុនយ៉ាងការប្រកួតទៅបីនៅខិតនៅស្ថានភាពស្ៀបស្ទងក៏ដោយក៏យើងត្រូវតែប្រយ័ត្នប្រយែងគ្រប់ពេលវេលាវិញមួយជើងតែចន្ទៈចាប់ជើងបានទាត់ចន្ទុលក្រោមមកវិញម្នាក់មួយតែជំនាញគេកំពុងតែតាំងខំឈើជ្រុំជើងសេះបាទយកជើងធាក់ទុលទុលការពារចន្ទៈមកខ្លីយយចន្ទៈងោកចូលដៃមិញគឺចាប់ហើយបាទដេញជើង1 2ដោដៃដោដៃអាយ៉ាចាប់ផ្ដើមក្តៅតាំងពីទឹក2នេះហើយបាទជង្គង់យកជង្គង់ទល់លោកទេសរិនញែកចេញពីគ្នាចន្ទៈដើរចូលផេតស៊ីនីនវាយកាត់1-1អាយ៉ាទាត់ក្រោមចន្ទៈចង់ញូចលើសងវិញអាយយចន្ទៈចូលដៃមកដៃម៉ាំងវេដែរតាបាទចឹងបានថាកុំភ្លេចចេញទៅគេឲ្យបាំងផងយ៉ាមិនទុនជង្គង់ខ្លួនឯងមែនចន្ទៈកុំធ្វើឲ្យហ្វេនភ័យមើលចូលដល់គេទុនជង្គង់ខ្លួនឯងតាក់ទល់ល្អណាស់ពេតស៊ីនិនផ្លានចង្វាក់ចេញដៃរបស់ចន្ទៈបាត់ទៅហើយចាប់ទឹកទី1ជាភេសជ្ជៈបើកម្លាំងសម្អាតក្រហមខ្លាំងដែលមិនធ្លាប់មានភេសជ្ជៈបើកម្លាំងមេស៊ីលធម្មពលឈ្មោះទៅមុខចេញទឹកផ្លែឈើ1 2 3រសជាតិដល់តនសម័យទឹកផ្លែឈើ selfie ញ៉ាំ selfie ថត selfie គូនេះបាទខាងគេឬក៏ខាងយើងចន្ទៈព្យាយាមប្រើស្នៀតថាមេស្របដៃទៅជើងទៅគាត់ក្រោមគាត់ក្រោមកុំខ្មងគ្នាគាត់មកជើងទៀតពីចន្ទៈមកជើងឆ្វេងម្ដងបាត់ស្នៀតដាល់លើអ្នកទល់ចូលដៃមើលផេតស៊ីនីនចេញឲ្យឡងដៃរបស់គាត់ពេញកម្លាំងតែអត់ទាន់ចូលគណៈណាចន្ទៈព្យាយាមទេជើងក្រោមហាក់ដូចជាចង់ផ្លិចបាំងផងលើអាយយ1 2របស់ផេតស៊ីនីនរឿងស្ទើដល់ស្ទើចូលគោលដៅទេអាយយម្នាក់សម្លឹងក្រោមម្នាក់សម្លឹងលើតាក៏នៅតែមានបំណងចង់ទាត់ចន្ទុលរបស់ផេតស៊ីនីនផេតស៊ីនីននៅតែមានបំណងចង់ដាល់មុខចន្ទៈអាយយដូរគ្នាមួយឈុតនេះផេតស៊ីនីនវង្វេងបាត់ទៅហើយស្រុតបាត់ទៅហើយបាទអូបាទប្រិមត្តទៅកញ្ជើញជាទីគោរពនិងជាទីមេត្រីបាទអស់ចាមែនទែនបាទសម្រាប់កីឡាករបាទគុណខ្មែរធនចន្ទៈ
บาสปรานียังเตาบานตังปีเอนรถบานตึกปรำไอทนจันตะบานตรำตึกปีเจยจุมเนียได้ปูนอ้อยได้กูบอบองกาประกวดตรำตึกที่ปีบานตะเลยบองโกกระห้องทอ